ជំរាបសួរលោកលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ កសែតថៃផ្សាយថាពលករខ្មែរធ្វើពុតឲ្យដំរួតថៃចាប់ខ្លួនដើម្បីបានមកស្រុកដោយមិនអស់សហ័យលោកលោកឌីម៉ុងថាមហាសង្គ្រាមឆ្នាំថ្មីខ្មែរនៅកូរ៉េខាងត្បូងជាបទពិសោធន៍មួយជួយឲ្យខ្មែរនៅក្រៅប្រទេសបានចូលឆ្នាំដូចនៅខ្មែរក្នុងស្រុកកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការ WTO ជួយកម្ពុជានាំចេញបានច្រើនជាងមុនក្រសួងការងារណែនាំសហគ្រាសឲ្យប្រើប្រាស់លោចំហាយដល់ក្រុងប្រយ័ត្ននិងសុវត្ថិ
ដែលបានបញ្ឈប់ការបងវិភាគទានឲ្យមូលនិធិប្រជាជននៃអង្គការសហប្រជាជាតិបេក្កជនប្រធានាធិបតីបារាំងទាំង11រូបនឹងជជែកដេញដោលគ្នានៅយប់ថ្ងៃនេះ RFI កាសែតថៃដេណេសិនបានចុះផ្សាយកាលពីថ្ងៃទី2មេសាថាពលករខ្មែរខុសច្បាប់ប្រមាណជា200នាក់មានចេតនាធ្វើពុតឲ្យសមត្ថកិច្ចថៃចាប់ខ្លួនដើម្បីបញ្ជូនមកស្រុកកំណើតវិញដោយមិនអសអើហើយធ្វើដំណើរការចុះផ្សាយបែបនេះអាចជាការបង្អាក់កិត្តិយសរបស់ពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសថៃតែក្រសួងការបរទេសកម្ពុជាចាត់ទុកថានេះគ្រាន់តែជាទស្សនៈរបស់អ្នករាយការណ៍ព័ត៌មានកាសែតថៃតែប៉ុណ្ណោះសូមបញ្ជាក់ថាពលករខ្មែររាប
ក្រុមតែជាទស្សនៈរបស់អ្នករីការព័ត៌មានរបស់ថៃតែប៉ុណ្ណោះយ៉ាងណាក៏ដោយក្រសួងការបរទេសកម្ពុជាបានណែនាំឲ្យអគ្គកុងស៊ុលខ្មែរប្រចាំនៅខេត្តសាកែប្រទេសថៃស្បអង្កេតទៅលើករណីនេះហើយ បន្ទាប់ក្រុមអ្នកសង្កេតការណ៍នានាបានដឹងថាពលករខ្មែរម្នាក់ត្រូវចំណាយសារហុយប្រមាណជា300ទៅ400បាតឬប្រហែលប្រហែលជា40000ទៅ60000រៀលដើម្បីធ្វើដំណើរពីទីក្រុងបាងកកប្រទេសថៃមកកាន់ព្រំដែនប៉ោយប៉ែតប្រទេសកម្ពុជាប៉ុន្តែសម្រាប់ពលករខ្មែរខ្លះដែលធ្វើការខុសច្បាប់អាចចំណាយសារហុយអស់ច្រើនជាងនេះគួរជំរាបជូនថារដ្ឋាភិបាលថៃបានសម្រេចលើកលែងយកថ្លៃផ្លូវចាប់ពីថ្ងៃទី11ដល់ថ្ងៃទី15មេសាដើម្បីជាការដូរឆ្ន
ប្រទេសមីយ៉ាន់ម៉ាបានទៅលេងស្រុកកំណើតរបស់ខ្លួននៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីនេះពេលខាងមុខសូមបញ្ជាក់ដែរថាតាមរបាយការណ៍នានាបានឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរប្រមាណជា1លានប្រាំមួយម៉ឺននាក់កំពុងតែរស់នៅនឹងធ្វើការស្របច្បាប់នៅខុសច្បាប់នៅក្នុងប្រទេសថៃហើយក្នុងមួយឆ្នាំមួយឆ្នាំពួកគេបានផ្ញើប្រាក់ត្រឡប់មកកាន់ស្រុកកំណើតវិញប្រមាណជា1000លានដុល្លារអាមេរិក กระทรวงการบริการปุจิบาลบัญชาทาเมียนโปรดขมารือนิสัตขมายนำเนี่ยบานรองครัวในครองแฮดกาตุ๊ตูมวยในรถเพลิงกรอมได้ครองตีกรองสังเบเตเบิร์สกาปิดไงตีใบเมซาวิลเลียมองปีหนึ่งสายสับเนตีโรซิลูตีกระทรวงการบริการปุจิบาลบรรทออท้าสถานตูดกัมพูชีประจำสะปอรุซีบานแตะตรงจีมวยหนึ่งสมาคมนิสัตกัมพูชีประจำตีกรงดำใบสไฟน์ยูลปีสเพียบการบอกนิสัตขมายในปีนู้กูบัญชาทาครองแฮดกาตูนี้เมียนโปรดจำนวนดอกมวยเนี่ยบานสลับหนึ่งรองระบุเชียงสายสับปรามเนี่ยจุ่มเว
ព្រះមហាក្សត្រីនៃប្រជាណាចក្រកម្ពុជានរោត្តមមុនីនាថសីហនុនិងព្រះមហាក្សត្រខ្មែរនរោត្តម
ប្រជារាស្ត្រកម្ពុជាក៏ដូចជាខ្ញុំមានការពេញហឫទ័យណាស់ចំពោះវឌ្ឍនភាពឥតឈប់ឈរទាំងយុគទាំងថ្ងៃក្រោមការដឹកនាំប្រកបដោយទេពកោសល្យរបស់សម្តេចអគ្គមហាសេនាបតីឌីជោដែលយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាដំណ័យនៅព្រឹកថ្ងៃទី4ខែមេសានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអញ្ជើញសម្ពោធដាក់អត្រាប្រាក់នៅប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធកីឡាមួយចំនួននៅពហុកីឡាឋានមរតកតេជោព្រមទាំងបើ
ក្នុងតម្លៃប្រមាណ165.2លានដុល្លារអាមេរិកជាចំនួនអត់សំណងរបស់ប្រទេសចិនពហុកីឡាដ្ឋាននេះសាងសង់ឡើងដោយមានរូបរាងជាសំពៅគឺចង់បង្ហាញពីទំនាក់ទំនងដ៏យូរលង់រវាងកម្ពុជានិងចិនពហុកីឡាដ្ឋាននេះសង់ឡើងដើម្បីត្រៀមទទួលកីឡាស៊ីហ្គេមនៅឆ្នាំ2028ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះដោយឡែកកីឡាករកីឡាការិនីអត្តពលិក នឹងមន្ត្រីនៃគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាជាង3000នាក់នៅលោកនាយកអាមតីហ៊ុនសែននាសាពីពណ៌កោះពេជ្ររាជធានីភ្នំពេញ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្ឃឹមថាចំនួនមួយឆ្នាំម្ដងលើកទីពីរនេះនឹងលើកទឹកចិត្តកីឡាករកម្ពុជាឲ្យខិតខំពង្រឹងសមត្ថភាពដើម្បីឈានទៅដណ្ដើមមេដាយក្នុងការប្រកួតកីឡាថ្នាក់ តំបន់និងពិភពលោកនៅថ្នាក់អគ្គនាយកដែរលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងថាការអនុវត្តកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោក WTO នឹងធ្វើឲ្យប្រទេសអភិវឌ្ឍន៍តិចតួចអាចនឹងកើនចំនួននៃផលិតផលនាំចេញរបស់ខ្លួនប្រហែល30%ដោយសារតែកិច្ចព្រមព្រៀងនេះបានជួយសម្រួលនិងធ្វើឲ្យមានស្តង់ដារលើនីតិវិធីរបស់គយស្ថានទូតអាមេរិកបានស្នើឲ្យកម្ពុជាអនុវត្តតែផ្នែកមួយចំនួននៃកិ
ពីនិច្ចកម្មអង្គការពាណិជ្ជកម្មពិភពលោក លោកបានលើកឡើងទៀតថាកិច្ចព្រមព្រៀងនេះនឹងជួយសម្រួលនិងធ្វើឲ្យមានស្តង់ដារលើនីតិវិធីរបស់គយដែលអាចកាត់បន្ថយការចំណាយលើការធ្វើពាណិជ្ជកម្មនៅទូទាំងពិភពលោក សម្រាប់ពាណិជ្ជករមិនត្រឹមតែប៉ុណ្ណោះអង្គភាពពុករលួយក៏ត្រូវបានកាត់បន្ថយផងដែរលោកវិលៀមហាតអាចអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាបានបញ្ជាក់ថាកម្ពុជាមិនចាំបាច់អនុវត្តទាំងស្រុងនូវកិច្ចព្រមព្រៀងនេះទេពោលគឺកម្ពុជាអាចអនុវត្តតែផ្នែកណាដែលមានប្រយោជន៍ពាណិជ្ជកម្មសម្រាប់កម្ពុជាហើយបើកម្ពុជាចង់បង្កើនការនាំចេញនោះកម្ពុជាអាចជ្រើសរើសផ្នែកណាមួយនៃកិច្ចព្រមព្រៀងដែលនិយាយពីការនាំចេញមកអនុ
ដោយសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនៅក្នុងសន្និសីទក្នុងទីក្រុងបាលីប្រទេសឥណ្ឌូនេស៊ីកាលពីខែធ្នូឆ្នាំ2018នៅក្នុងខែកុម្ភៈឆ្នាំ2017កិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មត្រូវបានចូលជាធរមានក្រោមការផ្តល់សច្ចាប័នចំនួន162ប្រទេសដែលបានតម្រូវដោយអង្គការពាណិជ្ជកម្មពិភពលោក ក្រសួងការងារកម្ពុជាកាលពីថ្ងៃច័ន្ទម្សិលមិញបានធ្វើការណែនាំមួយដល់ម្ចាស់គ្រឹះស្ថានជាពិសេសហគ្រាសកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងទាំងអស់ឲ្យអនុវត្តឲ្យបានត្រឹមត្រូវនៅប្រតិបត្តិការប្រព័ន្ធឡចំហុយប្រកបដោយសុវត្ថិភាពការជួលដំណឹងរបស់ក្រសួងការងារនេះធ្វើឡើងបន្ទាប់ពីមានហេតុការណ៍ផ្ទុះឡចំហាយសម្រាប់អុតខោអាវមួយនៅរោងចក្រកាត់ដេរសាន់តាយកាលពីខែមីនាកន្លងទៅយើងស្ដាប់ញឹមសុផលក
គ្រឹះស្ថានកាត់ដេរនៅក្នុងប្រទេសកម្ពុជាឲ្យប្រើប្រាស់ឡចំហាយដែលមានប្រព័ន្ធធានាសុវត្ថិភាពស្របតាមបញ្ញត្តិជាធរមានក្នុងនោះក៏មាននិយាយពីការដំឡើងប្រព័ន្ធឡចំហាយតាមលក្ខណៈបច្ចេកទេសពីស្ថាប័នជំនាញពាក់ព័ន្ធដោយត្រូវចាក់ភ្ជាប់ ជើងទម្រលចំហាយជាមួយបេតុងនិងរៀបចំវិធានការការពារសុវត្ថិភាពមុនប្រតិបត្តិការប្រព័ន្ធលចំហាយនៅក្នុងលិខិតបង្កប់បញ្ជារបស់ក្រសួងកាងារដែលរួមមានប្រាំបួនចំណុចក៏បានលើកឡើងផងដែរពីការរៀបចំឲ្យមានបទបញ្ជាកាងារនិងការថែរក្សាឲ្យបានស្អាតជានិច្ចសម្រាប់អ្នកបញ្ជាប្រព័ន្ធលចំហាយការមើលថែទាំនិងត្រួតពិនិត្យលចំហាយជាប្រចាំ នឹងវត្តមានជាប់ជានិច្ចរបស់អ្នកបញ្ជាលចំហាយមានការវាយតម្លៃហានិភ័យនៃការប្រើប្រាស់ប្រព័ន្ធលចំហាយដោយអ្នកជំនាញដើម្បីការពារហានិភ័យនៃការផ្ទុះនិងផ្ដល់ការការពារប្រកបដោយប្រសិទ្ធភាពរួមនឹងការណែនាំមួយចំនួនទៀតសូមបញ្ជាក់ថាកាលពីថ្ងៃទី22មីនាកន្លងទៅនេះកម្មការិនីនៃរោងចក្រស៊ីនតៃមួយរូបបានស្លាប់និងប្រាំពីរអ្នកផ្សេងទៀតរងរបួសបណ្ដាលមកពីការផ្ទុះដ៏កក្រើកនៅលចំហាយសម្រាប់អត់ខោអាវអ្នកមើលការខុសត្រូវ
ជាងព្យាបាល កម្ពុជា កំពុងរងចាំការសម្រេចរបស់អង្គការបេតិកភណ្ឌពិភពលោក UNESCO អំពីសំណើដាក់បញ្ចូលល្ខោនខោល និងក្បាច់គុនរបស់កតោបុរាណ ទៅជាសម្បត្តិបេតិកភណ្ឌអរូបី នៃមនុស្សជាតិ បើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈ កាលពីថ្ងៃទី 29 មីនា កម្ពុជាបានបញ្ជូនឯកសារពាក់ព័ន្ធស្តីពីល្ខោនខោល និងល្ខោនក្បាច់គុនបុរាណរបស់កតោ ទៅកាន់អង្គការ UNESCO រួចហើយ តាមគោលការណ៍និងនីតិវិធីរបស់អង្គការ UNESCO ឯកសារស្នើសុំត្រូវឆ្លងកាត់ការពិនិត្យវិដំឡៃជាច្រើនដំណាក់កាលពីក្រុមជំនាញអន្តរជាតិមុនធ្វើកិច្ចប្រជុំសម្រេច នៅចុងឆ្នាំ 2018កាសែតខេមបូឌៀដេលីបានចុះផ្សាយជាបន្តបន្ទាប់ពីការចាប់ឃាត់ខ្លួនឡានដឹកឈើប្រណិតចំនួន2គ្រឿងដែលសង្ស័យថាជារបស់ក្រុមហ៊ុនអុកញ៉ាលោកកិតមេងម្សិលមិញកាសែតបរទេសបានរាយការណ៍ថា ដំណើរត្រៀមចាក់ចេញរបស់ឡានដឹកឈើទាំងនេះឆ្លងកាត់ចូលទឹកដីវៀតណាមតាមច្រកខេត្តស្ទឹងត្រែងដែលបានរំលោភលើបំរាមរបស់រដ្ឋាភិបាលមិនឲ្យដឹកឈើទៅប្រទេសជិតខាងនៅថ្ងៃនេះកម្ពុជាដាលីបានបញ្ជាក់ថាមានអ្នកដំណាងក្រុមហ៊ុនរបស់លោកកិតមេងចង់ឲ្យដកព័ត៌មាននោះចេញជាថ្នូរនឹងលុយក៏ប៉ុន្តែអ្នកនាំពាក្យកងរាជអាវុធហត្ថលោកអេងហ៊ីបានបញ្ជាក់ថាសមត្ថកិច្ចនៅមិនទាន់ដឹងថារថយន្តដឹកឈើទាំ
ហើយក៏មានការចោទប្រកាន់ថាលោកបានប្រើប្រាស់អាវុធហត្ថលេខាដើម្បីបង្ខំឲ្យអ្នកដទៃធ្វើការងារដែលមិនត្រឹមត្រូវហើយយកទៅចុបផ្សាយក្នុងអត្តបទរបស់ខ្លួនចំពោះកងរាជអាវុធហត្ថនិងគយបង្ក្រាបបទល្មើសសេដ្ឋកិច្ចគឺចាប់បានតែឈើនិងរថយន្តប៉ុណ្ណោះចំណែកអ្នកបើកបររត់បាត់ហើយដូច្នេះគេមិនទាន់ដឹងថា ករណីជួននេះជារបស់នរណានៅឡើយទេហើយអាជ្ញាធរក៏មិនទាន់ដឹងថាឈើមានលិខិតអនុញ្ញាតស្របច្បាប់ដែរឬយ៉ាងណានោះទេដោយឡែកក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នឹងក៏អញ្ជើញប្រជាពលរដ្ឋចំនួន 400,000 ដែលក្រុងចំណាយថវិកាប្រមាណ 70 ទៅ 80 លានដុល្លារដែលរួមមានទាំងការសាងសង់ទីស្នាក់ការបណ្ដោះអាសន្ននិងអាគារថ្មីដែលមានកម្ពស់ 21 ជាន់ ដែលឡែកប្រមុខរដ្ឋស្ដីទីលោកសាយឈុំកាលពីថ្ងៃម្សិលមិញបានចុះហត្ថលេខាជំនួសប្រាំហាក់សាត់នរោត្តមសីហមុនីដែលបានគង់ ពីនិតប្រតិកម្មនៅប្រទេសចិនដោយបង្កើតគម្រោងមងារសន្តិបណ្ឌិតនៃបណ្ឌិតសភានគរបាលកម្ពុជាសម្រាប់ជួលថ្នាក់ដឹកនាំនៃក្រសួងហាផ្ទៃដែលទទួលបានសញ្ញាបត្រកិត្តិយសជំនាញនានាក្នុងវិស័យសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងព្រឹត្តិការណ៍ចុះថ្ងៃទី3មេសាក៏បានតែងតាំងថ្នាក់ដឹកនាំនៃក្រសួងហាផ្ទៃដែលទទួលបានសញ្ញាបត្របណ្ឌិតកិត្តិយសជំនាញដឹកនាំបញ្ជាកងកម្លាំងនគរបាលចំនួន 13 រូបជាបណ្
ยืงประดามปอร์มิตรอันตรายเชียดเจงปีประเทศรัสเซียคือสถาบันสันติสุขกิซิสตานตัวหนึ่งประเทศนี้บานเจ้าท่าสมัครเพื่อรัสเซียจีเนียได้บานประพฤติ
ថាសមាភិគីរុស៊ីថាអ្នកដែលបានប្រព្រឹត្តអំពើភេរវកម្មបំផ្ទុះគ្រាប់បែកនៅក្នុងមេត្រូក្រុងទីពីរនៅរុស្ស៊ីគឺក្រុងសាំងបេតេកសាំងបេតេកបូកនៃរុស្ស៊ីថ្ងៃទី3មេសាម្សិលមិញបណ្ដាលឲ្យស្លាប់អ្នកដំណើរអស់ជាង10នាក់គឺបុរសអាយុ22ឆ្នាំមានដើមកំណើតជាជនជាតិគីហ្ស៊ីស្ថានដែលឥឡូវកាន់អត្តសញ្ញាណប័ណ្ណជាពលរដ្ឋរុស្ស៊ីផងនោះដោយនាយប៉ុន្មានឆ្នាំចុងក្រោយរស់នៅនឹងធ្វើការសិក្សាន
ជនដែលទំនងជាបានប្រព្រឹត្តអំពើភេរវកម្មបំផ្ទុករបាយក្នុងក្រុងរុស្ស៊ីសាំងពេតេសប៊ុកកាលពីរសៀលម្សិលមិញគឺជាបុរសឈ្មោះអាកបាតសុនសាលីលូកើតឆ្នាំ1995នៅក្រុងអូស្ប៉ៃខាងត្បូងសាធារណរដ្ឋគីគីស្ថាននៃតំបន់អាស៊ីកណ្ដាលបច្ចុប្បន្នបុរសនេះមានលក្ខណៈជាពលរដ្ឋសហព័ន្ធរុស្ស៊ី សេចក្តីប្រកាសនេះរបស់ភាគីគីគីស្ថានគឺមានន័យជាការបញ្ជាក់លើសេចក្តីសន្និដ្ឋានរបស់ក្រុមអង្គការរុស្ស៊ីដែលនៅកណ្ដាលអាត្រីតឆ្លងចូលមកថ្ងៃនេះបានរកឃើញនៅនឹងកន្លែងផ្ទុះក្នុងទូមួយនៃក្បួនរត់ភ្លើងមេត្រូក្រោមដីគឺបំណែកនៃខ្លួនប្រាណបរិសុទ្ធហើយដែលតាមសមត្ថកិច្ចរុស្ស៊ីបានបំពេញតួនាទីជាភេទវជនអត្តឃាតទាំងប្រតិបត្តិទង្វើនោះទៅតាមសេណារីយ៉ូរៀបចំឡើងដោយក្រុមរបស់គេ ទូរទស្សន៍រដ្ឋរុស្ស៊ីដោយផ្សាយដំណឹងនេះសង្កត់ធ្ងន់ថាបរិសុទ្ធនោះមានខ្សែរយៈពាក់ព័ន្ធនឹងអង្គការភេរវកម្មនិយមរដ្ឋអ៊ីស្លាមជាការកត់សម្គាល់លោកប្រធានាធិបតីរុស្ស៊ីពូទីនយោងទៅលើទូរទស្សន៍លេខផ្ដល់ជូនគាត់ដោយស្ថាប័នសន្តិសុខជាតិ SSB ធ្វើបានឡើងចុងក្រោយផ្សាយដោយក្រសួងសុខាភិបាលពីក្នុងចំណោមអ្នករបួសធ្ងន់ថ្ងៃនេះបានដាច់ខ្យល់ស្លាប់ក្នុងមន្ទីរពេទ្យអស់ 3 នាក់ទៀតដូច្នេះចំនួនអ្នកស្លាប់ក្នុងសោកនាដកម្មនៅក្រុងសាំងពេតេសប៊ុកឡើងដល់ 14 នាក់តាំងពីយប់មិញម្លេះលោកពូទីនបានអញ្ជើញទៅដាក់ផ្កានៅផ្ទាល់នឹងកន្លែងសោកនាដកម្មនោះក្នុងទីវាកាន់ទុកចំពោះសោកនាដកម្មនេះមានមេដឹកនាំមហាអំណាចធំៗក្នុងលោកបែបយ៉ាងលោកប្រធានាធិបត
ដែលបានជួបជុំគ្នាដើម្បីជជែកពិភាក្សាអំពីបញ្ហាប្រឈមដែលកំពុងជួបប្រទះនៅក្នុងសន្ធិសញ្ញាអន្តរជាតិរវាងសហរដ្ឋអាមេរិកនិងប្រទេសជិតខាងដូចជាប្រទេសអូស្ត្រាលីនិងប្រទេសចិនបានទូរស័ព្ទមកសម្ដែងសាមគ្គីភាពជាមួយលោកពូទីន លោកដូណាល់ត្រាំបានតន្ទឹងជាប់ពាក្យថាកាត់បន្ថយឬចង់លុបចោលតែម្ដងចំនួនហិរញ្ញវត្ថុទៅឲ្យស្ថាប័នអង្គការសហប្រជាជាតិឬអង្គការអន្តរជាតិនានានៅថ្ងៃច័ន្ទសប្ដាហ៍នេះសារព័ត៌មានអាមេរិកគឺលោកត្រាំបានបញ្ចេញវិធានការជាក់ស្ដែងដំបូងដោយបានប្រកាសបញ្ឈប់ការបង់វិភាគទានឲ្យមូលនិធិអង្គការសហប្រជាជាតិដើម្បីប្រជាជនហេតុអ្វីអាមេរិកដើរមូលនិធិប្រជាជនតើមូលនិធិជាអ្វីមានតួនាទីនិងបេសកកម្មយ៉ាងណាខ្លះយើងនឹ
ប្រធានាធិបតីបារាំងជុំទី1ទូរទស្សន៍បារាំងរៀបចំជាលើកទី1នៅវេទិកាដេញដោលគ្នារវាងបេក្ខជនប្រធានាធិបតីទាំង11រូបតែម្ដងវេទិកានេះនឹងចាប់ផ្សាយបន្តផ្ទាល់តាមទូរទស្សន៍វេលាម៉ោង 8:30 ម៉ោងនៅក្នុងស្រុកយប់ថ្ងៃអាធ្វើនេះវេទិកាផ្ដោតទៅលើប្រធានបទចំនួន3គឺការងារធ្វើរបស់ប្រជាពលរដ្ឋបារាំងសន្តិសុខនិងសង្គមព្រមសឿនសុរិណាជូនព័ត៌មាននេះ កាបូស្រ្តប្រធានាធិបតីបារាំងជុំទី1នឹងប្រព្រឹត្តទៅនៅថ្ងៃ23មេសានេះគឺនៅតែ9ថ្ងៃទៀតប៉ុណ្ណោះជាលើកទី1ទូរទស្សន៍បារាំងអញ្ជើញបេក្ខជនទាំង11រូបដែលចូលឈ្មោះជាប្រធានាធិបតីឲ្យមកសួរដេញដោលគ្នានៅយប់ថ្ងៃអង្គារនេះវេទិកាយប់នេះមានរយៈពេល3ម៉ោង30នាទីនិងផ្សាយបន្តផ្ទាល់នៅប៉ុស្តិ៍ទូរទស្សន៍ BFM TV និង C News ដោយសារបេក្ខជនទាំងអស់មានច្រើនដល់តែ16នាក់ពួកគេម្នាក់ៗមានពេល15នាទីប៉ុ
ពីថ្ងៃមកពីមីនីកន្លងទៅដោយឡែកដោយសារពេលវេលាមានតិចតួចសម្រាប់បេក្ខជនម្នាក់ៗពិធីកជាអ្នកកសែតពីររូបដែលត្រូវសួរសំណួរបេក្ខជនទាំងដល់មួយរូបបានប្រាប់ថាយុគនេះពួកគេនឹងមឹងម៉ាត់ជាមួយបេក្ខជនដើម្បីកុំឲ្យបេក្ខជនជជែកសួរគ្នារហូតស្លាប់គ្នាមិនបានដើម្បីកុំឲ្យបាក់តួចតួចអាចសួរដេញដោលច្របុកច្របល់កម្មវិធីរបស់ខ្លួនបេក្ខជនបាក់ធំធំវិញប្រាប់ថាពួកគេនឹងរក្សាគម្លាតជាមួយបេក្ខជនបាក់តួចតួច កម្មវិធីដេញដោលមតិយុបនេះនឹងផ្ដោតលើប្រធានបទ3គឺការងារធ្វើរបស់ប្រជាជនក្នុងស្រុកសន្តិសុខនិងសង្គមកម្មវិធីដេញដោលមតិយុបនេះនឹងផ្ដោតលើប្រធានបទ3គឺការងារធ្វើរបស់ប្រជាជនក្នុងស្រុកសន្តិសុខនិងសង្គមការដេញដោលនេះក៏នឹងផ្ដោតលើប្រធានបទទាក់ទងនឹងសិលធម៌ផងដែរថ្មីៗនេះបេក្ខជនបក្សស្ដាំនិយមហ្វ្រង់ស័រហ្វីយ៉ុងដែលធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីរបស់លោកសាកូស៊ីត្រូវតុលាការចាត់ប្រកាន់ពីបទបន្ល
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនៅបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលថ្ងៃនេះសុផលបានជួបសម្ភាសជាមួយលោកឡុងឌីម៉ង់ដែលបានថ្លែងថាមហាសង្គ្រាមឆ្នាំថ្មីខ្មែរនៅកូរ៉េខាងត្បូងជាពិសោធន៍មួយជួយឲ្យខ្មែរនៅក្រៅប្រទេសបានចូលឆ្នាំដូចខ្មែរនៅក្នុងស្រុកក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនិងចូលខ្លួនមកអន្តរកម្មពីអ៊ីនសុខមិញជុំវិញអាមេរិកបញ្ឈប់ការបង់វិភាគទានឲ្យមូលនិធិប្រជាជននៃអង្គការសហប្រជាជាតិបន្តមកទៀតលោកអ្នកនៅបានស្ដាប់នាទីបទយោការរបស់អឹមណាវិនដែលរៀបការអំពីសង្គមស៊ីវិលអំពាវនាវឲ្យពលរដ្ឋចូលរួមផ្ដល់ថវិកាដើម្បីបង្កើនចំនួនអ្នកសង្កេតការបោះឆ្នោតឲ្យបានគ្រប់ការចលាយបោះឆ្នោតចុងក្រោយលោកអ្នកនៅបានស្ដាប់នាទីអសរសិល្ប៍ខ្មែររបស់វ៉ាន់ឌីកោអនរឿងចៃស្រទប់ជ័យភ្ញៀវប្រចាំថ្ងៃស្ថានឯកអគ្គកុងស៊ុលកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងរួមជាមួយក្រសួងការងារកម្ពុជាបានត្រៀមស្ទើររួចរាល់ហើយក្នុងការរៀបចំពិធីបុណ្យចូលឆ្នាំខ្មែរឬមហាសង្ក្រាន្តឆ្នាំថ្មីនៅទីក្រុងស៊ូវុននៃសាធារណរដ្ឋកូរ៉េឯកអគ្គរដ្ឋទូតខ្មែរប្រចាំកូរ៉េខាងត្បូងលោកឡុងឌីម៉ង់បានថ្លែងថាព្រឹត្តិការណ៍មហាសង្ក្រាន្តឆ្នាំថ្មីរបស់ខ្មែរនៅលើទឹកដីកូរ៉េថ្ងៃទី16មេសាខាងមុខគឺរៀបចំដ៏ធំជាលើកដំបូងរបស់ស្ថានទូតកម្ពុជានៅឯបរទេសសម្រាប់ពលរដ្ឋខ្មែរអបអរបុណ្យចូលឆ្នាំថ្មីរបស់ខ្លួននិងជួយឲ្យមានការកំសាន្តសប្បាយខណៈដែលពួកគេមិនមានលទ្ធភាពវិលចូលឆ្នាំនៅប្រទេសកំណើតតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងញឹមសុផលនិងលោកឡុងឌីម៉ង់ជំរាបសួរអៃដាំឡុងឌីម៉ង់បាទបាទសូមជំរាបសួរលោកសុផលអរគុណដែលអៃដាំអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានធ្វើបទសម្ភាសន៍តាមរយៈបណ្ដាញសង្គមជាមួយអៃដាំពីទីក្រុងភ្នំពេញទៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងទីដែលស្ថានឯកអគ្គរដ្ឋទូតកម្ពុជាតាំងនៅទីនោះអៃដាំឡុងឌីម៉ង់តាមការប្រកាសរបស់ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅសាធារណរដ្ឋកូរ៉េឬកូរ៉េខាងត្បូងនេះចូលឆ្នាំខ្មែរនៅឆ្នាំនេះគឺឆ្នាំរកានុបស័កពុទ្ធសករាជ2561ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាគ្រងនឹងរៀបចំមហាសង្ក្រាន្តឆ្នាំថ្មីចំថ្ងៃទី16ខែមេសាខាងមុខអៃដាំតើនេះជាលើកដំបូងហើយដែលរដ្ឋាភិបាលកម្ពុជាបានរៀបចំពិធីបុណ្យចូលឆ្នាំថ្មីសម្រាប់ពលរដ្ឋខ្មែរនៅក្រៅប្រទេសនោះបាទបាទសូមអរគុណលោកសុផលសូមជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋអ្នកស្ដាប់ហើយលោកសុបារាំងអន្តរជាតិទាំងអស់ខ្ញុំមានកិត្តិយសនិងសូមជម្រាបជូនថានៅប្រទេសកូរ៉េយើងនេះមានពលរដ្ឋខ្មែររស់នៅច្រើនណាស់ហើយជាសហគមន៍ខ្មែរមួយដែលមានប្រមាណជាជាង60,000នាក់ហើយរួមទាំងសិស្សនិស្សិតទាំងស្ត្រីខ្មែរទីការស្វាមីកូរ៉េទាំងពលករពលរដ្ឋនេះពិសេសជាសហគមន៍មួយដែលមានទំហំធំហើយតែកន្លងមកប្រជាពលរដ្ឋខ្មែរយើងនៅទីនេះដែលបានចូលក្រុមគ្នាជាសមាគមផ្សេងៗនោះគាត់ក៏បានរៀបចំ
ក៏មកតែតែធ្វើការរៀបចំកម្មវិធីអបអរសាទរបុណ្យចូលឆ្នាំថ្មីកម្មវិធីផ្សេងៗទីដូចជាកម្មវិធីបុណ្យជុំបណ្ឌិតដែរដែលបើឡែកសម្រាប់ឆ្នាំនេះគឺស្ថានទូតនៃប្រជាណាចក្រកម្ពុជាយើងសហការជាមួយនឹងក្រសួងការងារនិងក្រសួងបណ្ដាវិជ្ជាជីវៈក្នុងនោះដែរក៏សហការជាមួយនឹងគ្រប់ បណ្ដាសមាគមផ្នែកទាំងអស់បានលេខឆ្នាំនេះនៅថ្ងៃទី 6 ខែមេសាឆ្នាំ 2017 គឺស្ថានទូតយើងសហការជាមួយក្រសួងការងាររួមទាំងបណ្ដាសមាគមផ្នែកទាំងអស់នៅប្រទេសកូរ៉េនេះដើម្បីរៀបចំកម្មវិធីជាងហៅថាមហាសំខាន់ផ្នែកនៅកូរ៉េនេះដើម្បីអបអរទទួលទេវតាឆ្នាំថ្មីឆ្នាំរកការលោកអាសាពុទ្ធសករាជ 2566មកនេះនៅទីក្រុងស៊ូហុនបាទជាទីក្រុងមួយដែលមកអូនខែនេះក្នុងការចូលមកកំសាន្តនៅក្នុងខែនោះដែរបាទ ហើយអាដាមមូលហេតុអ្វីបានជារដ្ឋាភិបាលកម្ពុជាប្រកបធ្វើនៅឆ្នាំនេះបានកន្លងមកយើងដូចជាមិនដែលបានធ្លាប់ធ្វើទេ បាទនេះក៏សូមបញ្ជាក់ជូនផងដែរថានេះគឺជាការពិបាកកម្រិតរបស់ស្ថានទូតប្រតិភិជនកម្ពុជាយើងរួមជាមួយនឹងក្រសួងការងារទាំងអស់បណ្ដារាជវិជ្ជាទឹកថានឹងរៀបចំកម្មវិធីមួយឲ្យខំហើយកម្មវិធីមហាសង្គ្រាមឆ្នាំនេះគឺជាកម្មវិធីមួយដែលយើងមានកម្មវិធីផ្សេងៗទៀតហើយយើងក៏ដូចគ្នាដែរជាកម្មវិធីមួយដែលយើងដកស្រង់ដូចជាកម្មវិធីដែលប្រទេសកម្ពុជាយើងកំពុងតែមកធ្វើរៀបចំតាមគ្រប់ទីកន្លែងទាំងដែរដូចជាប្រតិការកំព
ដែលយើងគិតថាយើងធ្វើឲ្យបងប្អូនបង្កើនសមត្ថភាពជូនបងប្អូនទៅជាប្រវត្តិថ្មីទាំងអស់ដែលលោកមិនអាចទៅកំសាន្តឬក៏ទៅចូលរួមកម្មវិធីចូលឆ្នាំឬប្រទេសកម្ពុជាបានដោយសារលោកពុំមានការយល់ទេនេះផងអញ្ចឹងយើងបង្កើនសមត្ថភាពនិងទស្សនវិជ្ជាផ្សេងៗជូនបងប្អូនទៅជាប្រវត្តិថ្មីបានចូលរួមសមត្ថភាពនេះអាចបញ្ជាក់បានទេថាតើពិធីនេះគឺជាការរាប់រងដោយរដ្ឋាភិបាលសុទ្ធសាធឬក៏មានការរៀបចំផងដែរដោយគណៈបកប្រជាជ
ទីនេះជាមួយនឹងក្រសួងការងារនិងរដ្ឋបាលជាតិនេះដើម្បីឲ្យបងប្អូនខ្មែរបានសប្បាយបានស្គាល់នៅកម្មវិធីខ្លះៗទៅសុខភាពផ្លូវខ្លះៗដែលនឹងរៀបចំជូនឲ្យបងប្អូនបានចូលរួមខ្មែរនៅក្នុងថ្ងៃចូលឆ្នាំថ្មីនេះផងដែរបាទហើយដល់កម្មវិធីសំខាន់ឬក៏ទស្សនីយភាពដែរនឹងត្រូវដាក់បង្ហាញក្នុងឱកាសជួបជុំពលរដ្ឋខ្មែរជាពិសេសពលករខ្មែរដែលកំពុងបម្រើការងារនៅប្រទេសកូរ៉េនៅអំឡុងមហាសង្គ្រាមឆ្នាំថ្មី
ខែមេសាឆ្នាំ2020ខាងមុខនេះគឺវិធីបាញ់ចំខែអាទិត្យសំខាន់គឺរៀបចំដើម្បីឲ្យបងប្អូនប្រជាប្រដ្ឋខ្មែរទាំងអស់ដែលលោកអាចស្វែងរកការងារបានចូលរួមកម្មវិធីនេះផងបានហើយក៏សូមបញ្ជាក់ជូនផងដែរថាកម្មវិធីមហាសង្គ្រាមខែនេះនៅកូរ៉េនេះគឺការចូលរួមដោយសេរីហើយកម្មវិធីនៅថៃនោះគឺយើងមានរៀបចំនៅក្នុងទីក្រុងសុវណ្ណយើងបានសារសំដៅសាលារងសុវណ្ណដើម្បីរៀបចំនៅក្នុងឧទ្យានមួយឈ្មោះឧទ្យានម៉ាន់សុនផាកនេ
ក៏មានការមួយពីក្រោយមានដើម្បីឲ្យបងប្អូនឬក៏ប្រជាពលរដ្ឋទាំងអស់បានថតរូបទុកជារូបសាវរីផងដែរក្នុងនោះក៏យើងមានកម្មវិធីសាសនាដែលមានការរៀបចំពូនភ្នំខ្សាច់អីជាដើមដែលសម្រាប់ប្រជាពលរដ្ឋនិយាយទៅលោករបស់យើងបន្ទាប់ពីការទេសនាយើងក៏មានការសម្ដែងនៅក្បែរគុណបុរាណខ្មែរក្នុងនោះមានទាំងក្បែរគុណរបស់ត្រោដែលយើងចង់បង្ហាញអំពីអ្វីដែលជាស្នាដៃរបស់បុព្វបុរសខ្មែរយើងឲ្យបងប្អូនបានទស្សនាផងដែរ มีการเรียบจำเล่นกับใบประชิดไรโดยเฉพาะเจ้าชุมบองคุณคลายจับคนบอลในเจดาวนี้คือสตัจเจียบันไดทางยืนอันเชิญเอาบองโอนปวดขมายต่างๆโจรมสักการเทียเรียบจำการปฏิบัติการนี้แล้วประกอบที่ลำไยดีเชียไปก็ยังมีศิลปะอีกนี้ได้โดยเจริญการแสดงตัวแสดงศิลปะเช่นเช่นได้เจียไปดีจิตบอลยืนในท้องไทยนุ่งฟองได้ท้ายมีศิลปะสมัยเจียบาศิลปะสมัยนู้นเจริญดาราใบประชิดจักการปฏิบัติ
ក៏ចូលរួមផងដែរក្នុងនាមថានីក្រុមសេនីមានពុកឃ្លៀងមាននាមទុំនិងមានលោកអិនសារវីបាទលោកអិនសារវីក៏ជាអតីតពលករខ្សែពីកូរ៉េដែរគាត់បានបើចូលរួមកម្មវិធីទាំងជាមួយនឹងយើងដែរបាទបើណៃចំពោះអង្គទូតនានាប្រទេសមួយចំនួនប្រចាំនៅសាធារណរដ្ឋកូរ៉េដែរទូតកម្ពុជាយើងក្រុងនិងមានការអញ្ជើញឲ្យចូលរួមទេបាទ បាទលោកចំបានជម្រាបជូនផងដែរពីដើមមកថាកម្មវិធីនេះជាប្រការមួយដែលយើងទើបនឹងធ្វើធំលើកទីមួយនៅប្រទេសកូរ៉េនេះបាទអញ្ចឹងទៅដោយសារបទពិសោធន៍របស់យើងក៏មិនទាន់បានរឹងមាំអញ្ចឹងទេបានជាយើងចូលមិនទាន់បានសម្រេចចិត្តថានឹងអញ្ជើញអង្គទូតផ្សេងៗទៀតមកចូលរួមនៅឡើយទេយើងរៀបចំកម្មវិធីនេះគឺសំខាន់គឺសម្រាប់ឲ្យប្រជារដ្ឋខ្មែរបានស្បាយទៅក៏ដូចជាឱកាសមួយដែលយើងរៀបចំឲ្យមានពិសោធន៍ពោះពីមានការលំបាកមិនអ
ហើយនឹងអ្វីដែលយើងសង្ឃឹមទៅគឺការសុខមិនឲ្យចិញ្ចាយតិចប៉ុន្តែធ្វើឲ្យការសប្បាយហើយនឹងការបញ្ជ្រាបពីការចោះឆាយនៅទំនៀមទម្លាប់របស់ពធពរពីជាតិយើងក្នុងឱកាសបុណ្យចូលឆ្នាំនេះឲ្យបានកាន់តែទូលំទូលាយឡើងបាទហើយដល់មើលទៅនឹងមានពលរដ្ឋខ្មែរចូលរួមប្រមាណអ្នកដែរបាទនៅក្នុងពិធីនោះហើយទីធ្លាជួបជុំនិងសម្ដែងសិល្បៈកំសាន្តមានទំហំធំធេងដែលអាចធានាបាននឹងការប្រព្រឹត្តទៅនៃពិធីទាំងមូលទេឯដំបាទ
ក្រុមហ៊ុនដែលអាចមនុស្សចូលរួមបានប្រមាណជាមិនជាមើលអ្នកទេមានច្រើនណាស់បាទដូច្នេះជាមួយនឹងការផ្សព្វផ្សាយរបស់ស្ថានទូតយើងក៏ដូចជាការផ្សព្វផ្សាយទៅតាមអ្នកបងប្អូនប្រជាពលរដ្ឋខ្មែរតាមរយៈបណ្ដាញសង្គម ក្នុងនោះក៏មានជនបរទេសផងដែរមិនយ៉ាងណាអីនោះក្នុងនោះបានអ្វីដែលជាសកម្មភាពការខិតខំធ្វើបង្កើនសុខភាពជូនប្រជាពលរដ្ឋនេះគឺយើងបានគិតគូរអំពីនិន្នាការនយោបាយស្បែកតែនៅថ្ងៃនេះក៏ពីការបញ្ជាផ្សារនយោបាយណាទាំងអស់គឺយើងគិតតែពីការគិតគូរទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរការគិតគូរដល់ការគាំពារទាំងសិទ្ធិរបស់បងប្អូនខ្មែរផងរួមទាំងបង្កើនសុខភាពជូនប្រជាពលរដ្ឋផងដូច្នេះយើងខ្ញុំជាតំណាងអាជ្ញាធរនិងនាយក
ក្រៅពីការផ្ដល់ការសប្បាយដល់ពលរដ្ឋខ្មែរនិងពលករខ្មែរនៅប្រទេសកូរ៉េឲ្យបានចូលឆ្នាំតាមប្រពៃណីដោយនៅក្នុងស្រុកខ្មែរដែរនោះការរៀបចំមហាសង្ក្រាន្តឆ្នាំថ្មីនេះមានអត្ថប្រយោជន៍អ្វីផ្សេងទៀតទេនៅចំពោះមុខក្រសែភ្នែកជនបរទេសបាទ ប៉ុន្តែសំខាន់គឺការផ្សព្វផ្សាយអំពីវប្បធម៌ប្រពៃណីជំនឿទម្លាប់នៃការចូលឆ្នាំខ្មែរដើម្បីកុំឲ្យបរទេសជឿគិតថាការរៀបចំមហាសង្ក្រាន្តខ្មែរឬក៏ការរៀបចំចូលឆ្នាំនោះមានតែប្រទេសជិតខាងយើងមិនមែនទេគឺប្រពៃណីរបស់យើងសុទ្ធសាធតែម្ដងហើយរៀបចំឡើងដោយស្នាដៃកូនខ្មែរទាំងអស់ហើយឆៃនោះកម្មវិធីមានច្រើនណាស់កម្មវិធីទាំងអស់នេះគឺយើងខ្ញុំដកស្រង់យកមកនេះហើយយើងគិតខំទៅតាមលទ្ធភាពរបស់យើងទៅទ
ហើយនេះប្រសិទ្ធតែជាអង្គជំនុំតាមមហានយើងចង់បង្ហាញបរទេសដែរឲ្យបានស្គាល់អំពីនំអន្សមដែលជានំដែលយើងរៀបចំក្នុងខ្សែបន្ទោឆ្នាំដែលជាប្រពៃណីយើងតែងរៀបចំធ្វើបន្ទោឫស្នេះមានបង្អែមបង្អែមនំផ្លែអាយក៏ជាការបង្ហាញឲ្យឃើញអំពីបង្អែមរបស់យើងបង្អែមប្រជាប្រមីទីរបស់យើងហើយដែរផ្សព្វផ្សាយអំពីស្គាល់ថាបង្អែមដូច្នេះកម្មវិធីមហាសង្កាន្តថ្ងៃនេះមិនមែនគ្រាន់តែសម្រាប់ការបង្កើនសុខភាពជូនបងប្អូនប្រជា
តែមានវត្តមានអង្គការបកស្រាយរួមនឹងប្រទេសកូរ៉េមិនដែលបានន័យថាយើងបកស្រាយឲ្យស៊ីឈួតពីគេតាមបានគិតអ្វីផ្សេងទេគឺសំខាន់យើងបកស្រាយនៅទីនេះដើម្បីជួយបង្កើនជីវភាពរបស់យើងផងហើយដែលសំខាន់គឺបន្តដល់នៅវិជ្ជាជីវៈរបស់យើងដើម្បីយើងមានទុនធានមនុស្សមានជំនាញដើម្បីយកទៅអភិវឌ្ឍតែយើងឲ្យមានលក្ខណៈរួមនឹងដូចជាផងដែរបាទ បាទប្រសិនមកឆ្នាំនេះបានជោគជ័យហើយអាយដាមនៅបន្តជាអគ្គរដ្ឋទូតប្រចាំកូរ៉េខាងត្បូងនៅឆ្នាំក្រោយៗទៀតនោះនឹងមានពិធីបែបនេះធំជាងនេះទៀតទេបាទ បាទប៉ុន្តែជាមួយនឹងលទ្ធភាពក៏ដូចជាជាមួយនឹងបទពិសោធន៍ហើយរួមសំទាំងការចូលរួមគ្រប់គ្រងពីបណ្ដាគ្រប់ប្រជាពលរដ្ឋខ្មែរទាំងអស់នៅប្រទេសកូរ៉េនេះក៏ដូចជាការគ្រប់គ្រងលើកទឹកចិត្តពីប្រជាពលរដ្ឋពីប្រទេសកម្ពុជាយើងផងដែរយើងខ្ញុំនឹងបន្តការរៀបចំព្រឹត្តិការណ៍មហាសង្គ្រាមឆ្នាំថ្មីនេះក៏ដូចជាកម្មវិធីផ្សេងៗទៀតដូចជាកម្មវិធីបុណ្យជុំបិណ្ឌឯកឧត្តមដើម្បីឲ្យបងប្អូនប្រ
ដែលបានជួយដល់ការរីកចម្រើនរបស់អាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ដល់បច្ចុប្បន្នអេហ្វអ៊ីយ៉ាងខ្ញុំសូមអរគុណនិងសូមជម្រាបលាអាយដាមបាទសូមអរគុណលោកសុផាន់និងសូមជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ แกมโปรไบโอติกจะผลิตผลทอมาชีตมอยร้อยพิร้อยเมียนประสิทธิภาพขั้วโดยจะช่วยสมรูปการรมเลียหาบำบัดสเตรสเฟอร์อาบิสะใบบานสำรานลุสรูลนึ่งบำบัดการชื่อสันละแกมโปรไบโอติกจะผลิตผลเปเปอัมนึ่งคอนฟิเรลหาใจใจโดยกรมพลดีเคเอสเอชถ้ากาเฟจะพูดชนิดทานบำราอาหารขมิ้นจิตวิจัยดับเบิลเกบังอ้อในกัมพูชีนึ่งจิตติกันไล่บังการมันตะเพียบสหกรณ์ตะเพียบได้กูพนิจกรรมระบาดโลกเนี่ยสินเวนจูจะกรมพลแต่มวยกุดได้บาน บางหายผิวพิเคราะห์นี้โรวิงกาเฟกีมีเนื่องกาเฟทอมจิตปีระมิดที่แผนกเงียบบ่อปลายน้อมโมกีสกาวิชิไลไอเกตินในกัมพูชีซียูเอสศึกษาดับเบิลคุณภาพศึกษาดับเบิลสมรรถภาพบัญชีชีวะศึกษาในซียูเอสสหกรณ์สรีริงขมายลวกบรรลัยสรีริงพลายเชื้อสระสระได้ขมิ้นจิตกิมิปุลส่งเตะตรงในตัวซับส่งเจ็ดสปรัมปีปีร้อยกายสปรัมบุญปรัมบุรอยหกสิบใบหรือส่งดับปีใบร้อยดับปีร้อยสามสิบบุญ ในขนุนตีปฏิการอันตรายเชียดประจำไทยระบอบประชุมบารังเลยในไทยนี้ยังส่งเลือกล้างอัมพีอัมเร็กบรรจบการบังวิพีกเตียนเอามูลนิธิประชิจุนในองค์การสหประชิจีดยังส่งมิ้งโจคลุนมกลมอัดปอร์เมนีอาจจะเรียบสู้ส่งมิ้งจ้าจะเรียบสู้สเปะตั้งแต่ไปโจการอำนาจมอกลูกโดนาทรัมป์บานตุนติ้งโจเปียทากัดบันทอยหรือลูกเจ้าแต่มาดองจมลุยหายมาท่อแต่เอาสถาบันองค์การสหประชิจีดหรือก็องค์การอันตรายเชียดเนียนีกัดบันทอยจมนายสำหรับเนี่ยไกรปลุกดับใบบัญชีท่าโลกเกิดอัม
ដែលត្រូវបង្កើតឡើងក្នុងទម្រង់ជាមូលនិធិពិសេសតាំងតែពីឆ្នាំ1977 នៅឆ្នាំ1906នឹងមានឈ្មោះជាផ្លូវការថាជាមូលនិធិប្រជាជនចាប់ពីឆ្នាំ1906ទៅឆ្នាំ1910នឹងមានឈ្មោះជាផ្លូវការថាជាមូលនិធិប្រជាជនចាប់ពីឆ្នាំ1906ទៅឆ្នាំ1910នឹងមានឈ្មោះជាផ្លូវការថាជាមូលនិធិប្រជាជនចាប់ពីឆ្នាំ1906ទៅឆ្នាំ1910នឹងមានឈ្មោះជាផ្លូវការថាជាមូលនិធិប្រជាជនចាប់ពីឆ្នាំ1906ទៅឆ្នាំ1910នឹងមានឈ្មោះជាផ្លូវការថាជាមូលនិធិប្រជាជនចាប់ពីឆ្នាំ1906ទៅឆ្នាំ1910នឹងមានឈ្មោះជាផ
ដែលមានសិទ្ធិសេរីនឹងយ៉ាងច្បាស់លាស់អំពីជីវិតស្នេហាការបង្កកំណើតការបង្អាក់កំណើតឬក៏និយាយដែលខ្លីថាសិទ្ធិរំលោភកូនជាដើមឡើយ។អូទំនងដោយសារតែអង្គការគ្រប់គ្រងសិទ្ធិរំលោភកូនរបស់ស្ត្រីនេះហើយបានជាអាមេរិកមានលេសបញ្ឈប់ការផ្ដល់ជំនួយថវិកាមិនដូចសំរិទ្ធចាមែនហើយសុភ័ក្ររដ្ឋាភិបាលអាមេរិក របស់លោកត្រាំដែលមានសារដែលជាអ្នកសាធារណរដ្ឋនិយមមាននិន្នាការអភិរក្សខ្លាំងណាស់
រដ្ឋមន្ត្រីមួយភាគធំរបស់លោកគឺសុតសឹងតែជាអ្នកដែលប្រឆាំងនឹងការរំលោភកូនដោយបានសន្យានៅក្នុងពេលគូស្នាបោះឆ្នោតក្រុមទៅបានចូលកាន់តំណែងជាប្រធានាធិបតីភ្លាមលោកដូណាល់ត្រាំបានចេញក្រឹត្យនៅថ្ងៃទី23ខែមករាឆ្នាំ2017ដាក់បំរាមហាមឃាត់មិនឲ្យរដ្ឋាភិបាលអាមេរិកផ្តល់ជំនួយដល់អង្គការក្រៅរដ្ឋាភិបាល ជាតិអន្តរជាតិណាដែលសម្រួលនឹងគ្រប់គ្រងការរំលោភកូនទេនៅសហរដ្ឋអាមេរិកសុភ័ក្រពលរដ្ឋមានសិទ្ធិរំលោភកូននោះតាំងតែពីឆ្នាំ1906តាមរយៈការចែងជាច្បាប់ក៏ប៉ុន្តែនៅពេលណាដែលមានប្រធានាធិបតីជាអ្នកសាធារណរដ្ឋឡើងកាន់អំណាចច្បាប់នោះត្រូវតែព្យួរហើយមិនខុសពីប្រធានាធិបតីអាមេរិកអ្នកសាធារណរដ្ឋមុនៗលោកដូណាល់ត្រាំក៏បានចេញក្រឹត ជួយច្បាប់នេះដែរកាលពីខែមករាដោយតែខ្ញុំរៀបរាប់អំបញ្ញមិញអញ្ចឹងក្រោមស្នូលបាតកម្មរបស់ប្រជាពលរដ្ឋនិងបានប្រកាសប្រជាជំនួយនៅថ្ងៃនេះដោយពន្យល់បញ្ជាក់យ៉ាងត្រង់ៗថាមកពីមូលនិធិប្រជាជនបានគ្រប់គ្រងឬក៏បានចូលរួមចំណែកចាត់ចែងកម្មវិធីរំលូតកូនឲ្យខ្លាចទៅជាច្បាប់និងឲ្យមនុស្សស្រីអាចអាចដោយអចេតនាផងទើបរដ្ឋាភិបាលសម្រេចចិត្តបញ្ឈប់ការបង្ខំពីភាគីទៀតបែបនេះ ក៏ប៉ុន្តែសុភ័ក្រសម្រាប់មូលនិធិប្រជាជនរដ្ឋាភិបាលអាមេរិកបានទទួលព័ត៌មានខុសនិងបកស្រាយខុសដែលយល់ថាមូលនិធិគ្រប់គ្រងនយោបាយរំលូតកូនដោយបង្ខំនឹងធ្វើឲ្យស្ត្រីបែរជាធ្លាក់ខ្លួនទៅជាអាដោយសារតែការរំលូតកូនដោយសារតែការពន្យាកំណើតដោយតែក្នុងករណីមានការនៅក្នុងប្រទេសចិនតាមការពិតទៅការរំលូតកូនដែលអង្គការធ្លាប់គ្រប់គ្រងនិងលើកទឹកចិត្តនោះគឺបានសង្គ្រោះជីវិតស្ត្រីជាម្ដាយមិនឲ្យជួបគ្រោះមរណៈពេលឆ្
ហើយគឺដូចជាបានទប់ស្កាត់ជាពិសេសមិនអោយមានអវិបត្តិមនុស្សធម៌នៅលើពិភពលោកនោះវិវត្តលឿនពេកនិយាយអញ្ចឹងសុកមិញតើពីមុនមកអាមេរិកជួយអង្គការនេះក្នុងកម្រិតណាដែរចាមូលនិធិគឺជាស្ថាប័នមួយរបស់អង្គការសហប្រជាជាតិមានក្រុមប្រឹក្សាសមាជិកចំនួន36ប្រទេសតំណាងឲ្យទ្វីបអាហ្វ្រិកទាំង3នេះ อาซีแปซิฟิกประเทศเนี่ยบูนเนี่ยทางอรบคังกาตามเนี่ยสำหรับอเมริกาลาตินและการิบพร้อมแต่งดอกปีเนี่ยสำหรับอรบคังเล็กหนึ่งกรมประเทศจีนเลือนองค์การนี้มีรัฐบาลมีเบลามีกรรมวิธีจุบันล้วขนมกาเจนทัวไปสกัดกัมแต่ตามกันจอบทัพิกาได้โปรโมบานให้ทัพิกานุคือบ้านมกปิกาบ้องวิปิเอเตียนเจียประอุปถัมภ์ในสมัชชะตระบอรัฐทัพิบาลเจียประเทศเนี่ยพอจำนวนองค์การอันตรายจิต อันตรรัฐบาลกรมหุ้นไอกิจุนมูลนิธิเซมเซียติสหรือกิจุนสามัญก็ปัญไตมันแมนซ์ท่าเจียทวิกาได้รวมเลขมกปีองค์การสหประชาชาติอเมริกคือเจียประเทศได้ประกาศวิพิกเตียนดอสำคัญจึงเกิดลมตัดตีบวนระบอบมูลนิธิในครุ่นชั่นปีปอนด์ดับปรามพระวิพิกเตียนได้มูลนิธิโปรโมบานเมียนตุมโฮมดอเตอร์ประมวลรอยจัดสะประมวลเลียนดอลลาร์สหรัฐอเมริกขนมนุจัดสะประมวลเลียน คือบ้านมกปิคางสหรัฐอเมริกมาตามกลุ่มรู้สหรัฐอเมริกเตรียมรับวิทยาวิการสามสิบปีเรียนกันละเอาแต่มูลนิธิในชั้นนี้ใต้สมรภูมิเติร์ไม่จะเตร์บรรจุเวงแต่สรองแต่มาดองโดยใช้กันจับทวิการบอกมูลนิธิประชาชนเตร์แต่รวมตัวพอวิบะมีตุ่มหงปนาองค์การสหประชาชาติเนื้อเหมือนตอนกำหนดบัญชีให้ก็ขึ้นนาไอดังบันไดถ้าใต้เนื้อไทยไออเมริกไอกัดบรรทอยจำนวนสำหรับสถาบันนามวยเตียนุเกี่ยดังแต่ในอย่างท่าประเทศในตะวันตกอเมริกโดนัลด์ทรัมป์ จองกัดบรรทอยทวิกาภายในจำนวนการตูดในจำนวนอันตรายนุจำนวนมาเพย์ประบายเทียรอยออกก้นสกมิงสำหรับบัตรอันตรากุมเนื้อดีไตรนีบอดยกกาการปูเชียนหนึ่งเรียบจอมกาบอชนาทกรมประชาคมสังกัดประมาณคาเทียนีกาบอชนาทเตรียมตีออยเมียนเนี่ยสังเกตการไอกระดิ้ดดำใบเทียนีดอกกาบอชนาทหนึ่งกาตัวตัวยกบานปีกรุเพียกีเมียนองการมือกรมได้คลอมมือกาบอชนาทบานร่วมคณีบังการบรรทุกสถานกาบอชนาทกรุงดับปงเรียเนี่ยสังเกตการไอบานกรุบกาใหญ่บอชนาทเตียงอ้อในตูเตียงประเทศก็ปัตย์คว
ផ្សាយព័ត៌មានមានក៏ចូលបោះហើយនឹងមានអ្នកសង្កេតការអញ្ចឹងប្រសិនបើការតំណាការនៃការបោះឆ្នោតមួយអត់មានអ្នកសង្កេតការទេអានោះវាបាត់បង់នៅការជឿទុកចិត្តមួយហើយពីភាគីដែលពាក់ព័ន្ធហ្នឹងយើងមិននិយាយទេរឿងអ្នកសង្កេតការគណៈបញ្ញោបាយគាត់មានប្រព័ន្ធហើយប៉ុន្តែគេចង់បានអ្នកសង្កេតការឯករាជ្យមួយដើម្បីពិនិត្យមើល ទៅរាល់ដំណើរការហ្នឹងពួកអ្នកសង្កេតការឯករាជ្យលោកអាចមានឱកាសក្នុងការវាយតម្លៃទៅលើការបោះឆ្នោតហ្នឹងថាតើវាមានលក្ខណៈបែបម្ដេចហើយតើការបោះឆ្នោតហ្នឹងវាសេរីត្រឹមត្រូវយុត្តិធម៌ទេ
đây chỉ tầm lấy này này vật tầm liên phần hệ sinh kế cả thấy có bị ai châu rôm chấm nai mũi đây vật tầm liên này hệ sinh kế cả cứ cắt và thoi tới phết mình pro cả đây để ai cả miền lang này cầm lòng về ngày bao nhiêu năm cả bao nhiêu năm chưa được công bác sa không sinh cắt nơi thằng ngày tỷ bốn khai mỹ thuật nạc hàng một ní miền cả nạp bạn đi vô bài chấm nụn đập pí bàn châu rôm pro cụt bị chèn tại miền cả nạp bạn tại pí phần nọ cứ cả nạp bạn phải chỉ chôn campuchia nơi cả nạp bạn sừng cù chiết để bàn đặt bài cặp phết châu chấm mút บอชนาวกรมสาคมสังกัดในกลุ่มคุมสังกัดตูเตียงประเทศกัมพูชีหอยการยาไลบอชนาวในตูเตียงประเทศตะวันตกดังท้าเมียนจุ่มนุ้นเชียงปีเมินการยาไลกรมองค์การสังคมสิเวิร์ดบานตะตูจุ่มนุ้ยปีมาจ่าจุ่มนุ้ยบริเตสสำหรับกระดับเรียนเนี่ยสังเกตการบอชนาวประมาณเชียงมวยเมินการยาไลคือสมาร์หนึ่งเชียงเปียกันดาในการยาไลบอชนาวตูเตียงประเทศอ๋อในสอลจิตมวยเมินการยาไลเกียร์ กรมองค์การสังคมสิเวิร์ดได้บังคับบรรทุกสถานการณ์บอชนาวนุบานกำปองฝึกการเปลี่ยนยุคดอกปรวดเอาโจรวมจิตถาวิกาดำเนินบังคับเนี่ยสังเกตการเอาบานครุบการยาไลกาประกาศไว้เรื่องจุ่มนุ้ยปีปรวดมือระยะเปย์กันลองมันนี้โดยบานมันไปจนกระปุกระบอกองค์การคอนเฟิร์มบานดังปีหลักตะพอลท่าจับตาบีเยิ้งประกาศละโหดมาดาเปย์ในครั้งการเทียนโกถาวิกาสำหรับดักเนี่ยสังเกตการ ได้ยืมปลาเปียธาเจียสะใสในกาบอชนาวนั้นจังเราหกดาวเปนี่ยืมตัวบานทางการนั้นคือประเมินผมบวนปอนผมใบรอยสายสมุยดลายบ่าได้บัตรเซนเจียยืมแกะนันนี่เต้เวียอาโจยืมผมบวนรอยเนี่ยไอ้พวกขนมมันเนี่ยยืมทางการจำนายไปเจียมาไพปีดลายโลกคำชนบานหนึ่งหลังปีการลุ่มบะมวยจำนวนการลุ่มบะระบบปรวัตตุ่มนองจีเมียนปัญหาขนมกาพยาวถาวิกาตามจะเนี่ยในที่ดีกินูเจียตูเต้ยืมเวียจำลายเคยท่ามาดาวเปนี่เมียนเนี่ยจับอารมณ์จางจังช่วยขอนาธาตามโชบายได้กอดช่วยน
ยืงเอาก็ดักแต่ขนมกล่องโจโจแต่มาลองยืงไอ้ผมปากกาจิ้มสุไปซิงซิงสิ่งที่ทำเอ็งยืดสูดโดยเฉพาะเรื่องที่เอาวิ่งเอาไอ้อาเจอของจุ่มบ้านนั่งไอ้ยืงกับปงแต่กิดได้แต่ตากอดอาเงาตามวิ่งหรือก็ตามโดยตรูมันนี่หรือก็เอ็มเคอย่างไม่ใช่นะอันนั้นยืงกับยืงกรมการเงียกรมใจก็เที่ยวปงแต่กิดนำไปปนอลพิบ เงี้ยสูดอลปรอดโจรวมในขนมดำนาการบอชนาวในกัมพูชีเอามีนำลาเพียบในการชื่อเจ้านุสงปรอดสำหรับปีวิธีขนมกาโจรวมบริจาคทวิกาเติมบรรทุกสถานการบอชนาวมาดองตีวิจุบารังอันตรายเชียร์เอฟอีในปีนี้กัมพูชีปอร์มีระยะเปิดเป็นมวยเมาระบบวิจุยืงบานเชียนดาวตีบรรจับหอยยืงชงส้มแทนนอกุนจำปูแพะในเพียบระบบอาลุงเนี่ยในแตงตามดานสนับกัมพูชีปอร์มีระบบวิจุยืงจับปีเมาประมาณยุบต่อเติ้ลลูกเนี่ยนักบานสนับกัมพูชีปซ้ายชีพิศาบารัง กรรมวิธีเชี่ยวแคมระเพศาระบอบวิจุยืงนังเวิร์ลมกจุบลูกเนี่ยนังวิลเลียมเมาส์ปรำปีปรักสายเชี่ยวบรรตอเทียดได้กรรมวิธีดำบงคือเชี่ยวกรรมวิธีปอร์เมียนปีมวยเมาส์เรียบจำจูนดอยสุนเมษาชมส้มออกก้นดอโรซาได้บานช่วยบัญชีภายในปัจจัยเกตเนเปนิกชมบาร์สไลโซเพะเนิงสักการะวิจุบารังส้มออกก้นส้มจูบเรียบเรีย